ើល្អដែលយើងបានធ្វើនៅថ្ងៃនេះគឺបន់នឹងហើយគឺបុណ្យកម្មគឺសេចក្តីល្អសូមឧទ្ទិសមគ្គផលកសលផលបុណ្យដល់សត្វលោកទាំងមូលក្នុងសង្សារវដ្តនេះទាំងដល់